ចាអរុនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺចេញទាំងព្រឹកព្រលឹមតែម្ដងគឺចេញមកហាត់ប្រាណតាមផ្លូវមុននឹងទៅធ្វើការណាអឺនេះបងប្អូននៅតាមផ្លូវគឺនៅស្រុកនេះគេអាចដាំបន្លែឬរុក្ខជាតិផ្សេងៗនៅតាមដងផ្លូវដើរហាត់ប្រាណបានដែរផ្លូវថ្មើរជើងណាបងប្អូនផ្លូវគេជិះកង់ជាអីហ្នឹងគឺថាដាំនៅចំហៀងផ្លូវខ្ញុំឃើញដើមបន្លែទាំងអស់ហ្នឹងគឺល្អល្អពេកក៏ថតចែកជូនបងប្អូនមើលលេងទៅគឺមានដើមល្ពៅដើមសាឡាត់ដើមអីអញ្ចឹងណាបន្លែសាឡាត់បន្លែអីមានច្រើនប្រភេទបងប្អូនមានតាំងពីដើមបិញប៉ោះដើមអីគឺធំធំហើយមានខែមុនឃើញមានផ្កាមានផ្លែខ្លះប៉ុន្តែផ្លែជាគេបេះខ្លះអស់ដឹងចាឥឡូវនេះគឺមានគេហៅគេសដែកហៅលំតៅហើយហ្នឹងបងប្អូនហើយនេះគឺជាបន្លែបោះជនជាតិក្រិចចាផ្ទះគាត់ជនជាតិក្រិចនៅខាងមុខហ្នឹងខ្ញុំដើរកាត់រាល់ថ្ងៃទំថ្ងៃហ្នឹងគាត់ចេញមកខាងមុខក៏សុំថតតែម្ដងទៅហើយដើរទៅខាងមុខទៀតហ្នឹងមានដើមឈើហូបផ្លែបងប្អូននេះដើមឈើហូបផ្លែគឺថាល្អល្អមែនតើឥឡូវយើងទៅមើលថាដើមឈើហ្នឹងវាមានឈ្មោះអីហើយផ្លែហ្នឹងមានឈ្មោះអីដែរផ្លែហ្នឹងឆ្ងាញ់ណានេះគេដាំនៅមាត់ផ្លូវប្រហែលជាម្ចាស់ផ្ទះគេនៅខាងមុខអូយល្អល្អមែនតើនៅខាងផ្សារ1គីឡូ16ដុល្លារដែរតាឆ្ងាញ់ណាផ្លែវាជូរអែមជូរអែមនេះអូយផ្លែច្រើនមែនតើនេះស្តៀងផ្លែភៀវអញ្ចឹងបងប្អូនស្តៀងផ្លែភៀវហើយខាងក្នុងវាឆ្ងាញ់ណាហើយអត់ហ៊ានបេះខ្លាចម្ចាស់គេស្ដីឲ្យនេះនៅតាមផ្លូវអូមែនតើផ្លែនោះឈ្មោះផ្លែស្អីនេះភ្លេចបាត់ហ្នឹងហើយគេមានឈ្មោះតើចាំមើលខ្ញុំដាក់ឈ្មោះផ្លែហ្នឹងឲ្យនៅលើវីដេអូចាស់គេនៅចេះសុំមួយមើលតែតាមផ្លូវចឹងយើងបេះបានតែគ្រាន់ថាបើឃើញម្ចាស់ផ្ទះគេចេញមកនៅមុខផ្ទះគេប្រហែលជាបោះគេចឹងយើងអាចសុំគេបានតែបើគេនៅចឹងចាស់ផ្ទះអើយសុំមួយមកហ្នឹងហើយសុំខ្លួនឯងឆ្លើយខ្លួនឯងយ៉ាហើយនេះនេះអានេះបាយចានេះបេះមួយទៀតមើលអូខេហើយសុំអាស្គីលមួយអាខ្ចីមួយអរគុណច្រើនកុំឲ្យខ្ញុំបាបណាអូខេបងប្អូននេះផ្លែហ្នឹងខ្ញុំសួរគេមិញឈ្មោះថាលើខ្វាត់លើខ្វាត់ហ្នឹងហើយហើយស្តៀងផ្លែភ្ញៀវយើងណាណាចាំមើលតិចទៀតខ្ញុំបកឲ្យមើលនេះផ្លែក្របវាយកទៅដាំសិនលើកមុនខ្ញុំមាន4 5ដើមតែខ្ញុំយកទៅដាក់វត្តអស់លិញយកទៅដាំនៅវត្តលោកសុំហ៎ផ្លែនឹងឆ្ងាញ់ណាហើយយើងបកសបកអញ្ចឹងមកជូរអែមឆ្ងាញ់មែនតើហើយ1គីឡូ10រៀលជាងនេះណាចាអរគុណច្រើនបងប្អូនវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយសំណាងល្អ